there. Subscribe to my channel. And also បាទអញ្ញាតក៏បិទព្រោះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញ្ញុចដែរបាទសំលឹកនៅអត្ថបទដកស្រង់បាទខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តែអត្ថបទទី1មានកូនតែ២នាក់កំពុងតែពេញស្រឡាញ់ផងបាទជាជួបគ្រូអកុសលបែបនេះស្លាប់ទាំង២នាក់តែម្ដងអញមិនចង់ទៅវិញបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយ ឃើញថាក្មួយបាទនៅតូចតូចមកពុះពេញតដោយក្តីស្រឡាញ់មែនតើមិនគួរណាជួបនៅគ្រោះអកុសលបាទស្លាប់បាត់បង់ជីវិតបែបនេះបាទទីទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្តបទទី2ក្រោយបាត់បង់កូនភ្លោះចិត្តមួយឆ្នាំពេលនេះវិរៈនិចបានពពោះកូនប្រុសម្នាក់ទៀតហើយបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាតារាចម្រៀងស្រីល្បីឈ្មោះគឺអ្នកនាងដួងវិរៈនិចក្រោយរៀបការ ជាមួយនឹងបរិសង្ហាម្នាក់ឃើញថាកំពុងតែកសាងនៅសុភមង្គលឥឡូវនេះលេចលឺដំណឹងថាកំពុងតែពពុះថែមទៀតផងបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅមានតែកូនពីរនាក់កំពុងតែស្រឡាញ់ផងបើជួបគ្រូអកុសលស្លាប់ទាំងពីរនាក់បែបនេះក្មេងប្រុសពីរនាក់បងប្អូនបង្កើតនឹងគ្នាបានលងទឹកស្លាប់ បាត់បង់ជីវិតយ៉ាងអនោចអធមមានអ្នកណាមកជួយតាន់ពេលវេលាកាលពីល្ងាចថ្ងៃទី6ខែធ្នូឆ្នាំ2022ហើយសពត្រូវបានរកឃើញនៅយប់ថ្ងៃដដែលដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅភូមិពញាអង្គរឃុំវត្តអង្គរខាងជើងស្រុកបន្ទាយមាសខេត្តកំពតតាមប្រភពព័ត៌មានបានបញ្ជាក់ដឹងថាកុមារាបងមានឈ្មោះថាជ្រុនពន្លកអាយុ10ឆ្នាំ ឯជនរងគ្រោះជាប្អូនឈ្មោះថាជ្រុនពន្លឺអាយុ5ឆ្នាំមុនពេលកើតហេតុពួកគេបានជិះកង់ដើរលេងជាមួយគ្នានៅក្នុងភូមិរហូតដល់ល្ងាចឡើងពួកគេបានចោះទៅរាវក្រុមនៅឯប្រឡាយទឹកដែលនៅមិនឆ្ងាយប្រមាណពីផ្ទះហើយក៏បានលងទឹកស្លាប់ទាំងពីរនាក់តែម្ដងបន្ទាប់ពីទទួលដំណឹងខាងលើឪពុកម្ដាយរបស់កុមារទាំងពីរបានស្រែកយំឡើងទន់ខ្លួននិងសោកស្ដាយរកអ្វីប្រៀបផ្ទឹមពុំបាន ខណៈមានកូនតែពីរនាក់កំពុងតែពេញស្រឡាញ់មិនគួរណាជួបរឿងបែបនេះខណៈនៃ Facebook សាច់ញាតិនិងមិត្តភក្តិជាច្រើនបានសម្ដែងក្តីទុកក្រៀមក្រំនិងបានចូលរួមរំលែកទុកជាបន្តបន្តដោយខ្លះបានបង្ហោះសារថាចូលរួមសោកស្ដាយផងចៃមុំដែលបាត់បង់កូនជាទីស្រឡាញ់ទាំងពីរនាក់មិនគួរក្មួយអាយុខ្លីបែបនេះទេស្លាប់ទាំងបងទាំងប្អូនអសូរណាស់លោកអើយ សូមឲ្យអាណាព្យាបាលដែលមានកូនតូចតូចទាំងអស់មានការប្រុងប្រយ័ត្នពោះផ្ទះដែលមានប្រឡាយទឹកស្រះត្រពាំងនៅក្បែរសូមឲ្យជាតិក្រោយកុំឲ្យអាយុខ្លីដូចជាតិនេះណាក្មួយដោយឡែកនៅថ្ងៃអាទិត្យទី1ខែមករាឆ្នាំ2021វេលាម៉ោង9:00នាទីលោករស្មីតូនិកដឹមអធិការនគរបាលស្រុកបន្ទាយមាសបានដឹកនាំកម្លាំងក្រោមអាវាតចុះចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពដែលមានកូនលងទឹកស្លាប់ដល់ពីរនាក់ នឹងបានពំនាំយកនៅសម្ភារៈអង្គរ100គីឡូក្រាមត្រីខ២គីឡូទឹកផ្លែឈើ២កេះមី២កេះទឹកសុទ្ធ២កេះថវិកា20ម៉ឺនរៀលរបស់រដ្ឋបាលស្រុកថវិកា63ម៉ឺនរៀលរបស់រដ្ឋអធិការដ្ឋានស្រុកបន្ទាយមាសនិងថវិកា12ម៉ឺនរៀលរបស់សាលាឃុំវត្តអង្គរខាងជើងសរុបថវិកា98ម៉ឺនរៀលផងដែរបាទប្រិមិត្តនេះគឺតកតឹងនឹងករណីកុមារា២នាក់ បាទទាំងបងទាំងប្អូនតែម្ដងបើជានាំគ្នាបាទទៅរាវក្រុមនៅក្នុងអតឹកស្ទឹងបណ្ដាលឲ្យលោកស្លាប់បាទទាំងបងទាំងប្អូនបាទគួរឲ្យសោកស្ដាយណាស់តែម្ដាយឪពុកបាទចិញ្ចឹមតម្រាំតែធំហើយមានមុខមាត់ស្អាតបាទទៅទៀតខ្ញុំបាទមានតែចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធក្មួយប្រុសទាំងពីរទៅកាន់សុគតិភពកុំបីឃ្លានឃ្លាតឡើយ អគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតក្រោយបាត់បង់កូនភ្លោះចិត្តមួយឆ្នាំពេលនេះវីរៈនិចបានពពោះកូនប្រុសម្នាក់ទៀតហើយមហាជនបានជ្រាបហើយពីជីវិតឯកជនរបស់តារាចម្រៀងស្រីវ័យក្មេងគឺដួងវីរៈនិចក្រោយពីបានកាន់ដៃស្វាមីចូលរោងការកាលពីពាក់កណ្ដាលខែតុលាឆ្នាំ2021កន្លងទៅគេសង្កេតឃើញថានាងហាក់កាន់តែទទួលបានសុភមង្គលខ្លាំងមានស្វាមីពូកែយល់ចិត្តថ្នាក់ថ្នមនឹងចាប់ដៃគ្នាសាងគ្រួសារមានក្តីសុខយ៉ាងណាមិញជាមួយនឹងជីវិតគូកំពុងតែមានក្តីសុខបែបនេះវិរៈនិចនិងស្វាមីកាលពីដើមឆ្នាំ2022កន្លងទៅ
Cốc bán chuộp nơi rừng khọp bầm đòn mũi, cái nạ bê vì rạ nít bán bố bố con đầm bông chứ con phú, con tái chuộp rừng đò sọc đài, bán bạch bóng con từ vinh. Con tái mân thuê nụ tế, tụ bây chìa mình rừng bạp nì mán, ta nẹ tăng bí co chập đám sang sọp hẹ bằng cố chịt mây. Đại bản bằng cách đầy sóc non cụ xá đẹp tầng phí chi bần to bần to. Đời lấy cao chuộp rừng khọp bầm nón bạch bằng cồn phú nâng sang sụp hẹp mùng cổ chịt mấy. Bầm mán chật mùi chân nằm bốc, thamay thamay nít đà ra chùm riêng vì đẹp nít nâng xóa mấy. Bạn bằng hoa nợ đùm nâng giang rụp hợp. Đại bê nít nạ niếng công phông tài bộ phúc cồn khổng tích bần nạ tiệt hai. Bởi rung tên bàn bằng chạy tha chì cồn phó nâng miền ả dụ mập hay sạp đá một hơi. Nít bà dông tam rồi chạy bằng đàn trường công Facebook rồi bỏ vì rạ nít bán bằng hoa rụp hiếp chọp cho mùi nâng xa thá. Welcome my small boy to the world. Các tư tu bán nơi đầm nâng nít đáy mà hạ chút nạ còm trô có đồ chì nạ xa lập bạc chì chán. Bán bằng hàng ca ở bó xa tô chung bộ đà ra chùm riêng rụt nít nâng xa mấy phong đài. Bà bình mệt này cứ tạ tường nâng ra trong riêng xây cứ nạn niên vừa đạn nịch. Bà cào bị bàn sang sụp hẹp mong cô cho mùi khí niêm mốc hình thả ai lần nít. Bàn bố bố bà con bảo mà nạ tiết hay. Bà bật chìa ở bó xa tố. À con bình mệt dùm bà chọp nơi át tập bát đằng bình nì. Thank you.